ម្សិលមិញជីកទៅបែកកង់មុខឲ្យជាងរមើលថាអត់ឃើញធ្លាយតាមណាចេញតាមណាទេអត់មានមុតអីទេឥឡូវមកដាក់មកយប់បែកទាំងមុខទាំងក្រោយឯដល់កមកព្រឹកឡើងមានការងារឲ្យធ្វើThank you.
ល់ទុកក្រោយសិនទៀតចាំយកទៅប៉ះតាមក្រោយលើប៉ាមុខសិនយកសយមហាសយដល់ហើយយកឡើងបែកកង់ទាំងសក់ទាំងមុខទាំងក្រោយមកដែលឃើញនេះ